ជាហនគាត់បានខ្ញុំផ្ដើមគាត់បានប្រម៉ែប្រមូលជនពិការទាំងអស់ក្នុងជនពិការទាំងអស់នោះគឺមានរូបខ្ញុំបានជាអ្នកចូលរួមចំណែកក្នុងការប្រម៉ែប្រមូលនេះផងដែរបាទដំបូងនៅបាត់ដំបងទេប៉ុន្តែដល់ពេលឮដំណឹងថានៅក្រុងភ្នំពេញនេះមានគេបើកសាលារៀនខ្ញុំក៏ខំស្វាស្វែងជាមួយនឹងម្ដាយរបស់ខ្ញុំបាទមកនៅភ្នំពេញនេះហើយពេលអញ្ចឹងទៅខ្ញុំក៏បានជួបជាមួយនឹងលោកគ្រូតែម្ដងបាទខ្ញុំបាទមានជីវភាពខ្វះខាតលំបាកយ៉ាងខ្លាំងជួបជាមួយនឹងលោកគ្រូលោកគ្រូបានលើកទឹកចិត្តផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំបាទហើយកាលនោះខ្ញុំពេលដែលខ្ញុំជួបគាត់នឹងក៏ខ្ញុំអត់ដឹងថាគាត់នឹងពិការភ្នែកដូចខ្ញុំបាទដែរប៉ុន្តែដល់ពេលគាត់ប្រាប់ខ្ញុំហើយគាត់លើកទឹកចិត្តខ្ញុំគាត់ពន្យល់ណែនាំខ្ញុំបាទអញ្ចឹងទៅខ្ញុំបាទក៏បានគ្រូចិត្តច្រើនហើយក៏ខំតស៊ូប្រាប់ទៅដួសជាមួយនឹងគាត់រហូតមកដល់មានថ្ងៃនេះបាទពេលទៅសុំជ្រៀងម្ដងនេះក៏បាក់ទេហើយការរកថវិកាមកគេបែងចែកយ៉ាងណាទៅមានកន្លែងខ្លះពិបាកបាទហើយមានកន្លែងខ្លះហ្នឹងមានការសន្តោសប្រណីយោគយល់ដល់យើងខ្ញុំបាទជនពិការចឹងដែរបាទហើយថវិកាពេលបានមកគឺយើងរួមសរុបរួមគ្នាតែម្ដងដល់ពេលបានច្រើនចឹងទៅក៏ចែកគ្នាតាមកម្លាំងដែលមានចឹងទៅបាទចុះពូទៅដល់ណាខ្លះទៅតែតើមកការសម្ដែងនៅក្នុងភ្នំពេញនៅតាមខេត្តឯងបាទលោកបានទៅសម្ដែងនៅខេត្តបាត់ដំបងនៅសៀមរាបនៅស្វាយរៀងនៅខេត្តកំពតកំពង់ធំនិងខេត្តកំពង់ឆ្នាំងផងដែរបាទចាចាចុះពេលសម្ដែងម្ដងនោះឈៀងពីពេលណាដល់ពេលណាហើយម្នាក់ទៅឈៀងប្រមាណបាត់ហើយប្រមាណបាត់ទៅអាស្រ័យទៅលើដូចថាយើងកំណត់តាមម៉ោង10អញ្ចឹងទៅប៉ុន្តែដល់ពេលគេសំណុំពរច្រើនទៅយើងក៏បានថែមឲ្យ3 4វត្តទៀតអញ្ចឹងទៅរហូតដល់ម៉ោង10បាទដល់ម៉ោង11ក៏មានបាទជាទូទៅគឺខ្ញុំបានដឹងអំពីដឹងតាមរយៈជំនួយការរបស់យើងខ្ញុំអញ្ចឹងទៅគាត់ប្រាប់ថាឥឡូវហ្នឹងមានភៀវប៉ណ្ណេះហើយគាត់ជូនជាថវិកាហ្នឹងដាក់ចូលទៅក្នុងប្រព័ន្ធមូលនិធិហ្នឹងចំនួនប៉ណ្ណេះអញ្ចឹងទៅបាទធ្លាប់មានអ្នកយំអ្នកអីដែរទេបាទមានច្រើនបាទច្រើនបាទហើយគេមកដូចថាលើកទឹកចិត្តមកអោបសោអីអញ្ចឹងទៅហើយពោលពាក្យពីរួមជាមួយនឹងសមាគមថាដែលក្រុមតន្ត្រីជនពិការយើងខ្ញុំផងដែរបាទអរគុណនឹងជូនតដល់មកចាស់អបធម្មទាំងអស់ចាចាអរគុណច្រើនគូបងខ្ញុំបងមានឈ្មោះអីតើបងខ្ញុំមានឈ្មោះសុភាបងពីកាលពីកំណើតខ្ញុំខំថាអាយុ17 18ចាប់តាមសមាពេលដែលខ្ញុំទៅបណ្ដឹងទៅខ្ញុំគួរតែបាយ
จ้ามีนักแสดงบ้างหรือตั้งใจไปด้วยได้เราไปด้วยเช็คจีนไปแต่เอาทองเราไปประกันที่ตีเราจะเป็นยังไงเช่นปัญญมรดกมาคบจีนเงินลงลงเงินกดตังค์ตีจักรองจีนตีกระลุกเลยเองจะกดไก่แต่ปรับเยอะไปเยอะเยอะเยอะขอหักกดบังไทยเอาปานจีนปานปันนังจะเอาทองไปได้หนึ่งแค่ได้ก็ลงตรงตอน